នេះម៉ាស៊ីនណាម៉ាស៊ីនកាប់ដំឡូងបងប្អូនផ្លែវានេះផ្លែទិញផ្លែយកល្អនេះមានត្រានេះសេះហោះមានលេខមានអីគេក្បិតអាហ្នឹងអឺមុតអីវាមុំជាងអាផ្លែធម្មតាកាប់ដំឡូងចំគល់វាអីក៏អត់សូវធ្វើទុកដែរវាអត់សូវវេកផ្លែផ្លែវារឹងល្អមួយដំឡូងតាមយើងស្រឡាញ់ចង់កាប់ធំទូចមិនឥឡូវបានពីរមុខហើយក្បាត់វាខ្ញុំដោះមកខាងដាក់តែក្បាត់ចិត្តនេះមកខាងនេះដោះនេះមកខាងយើងចិត្តយកអាចំណិតសក់ចេះតាមខាងទៀតវាកាត់យើងចេះតែវាស្ដើងបញ្ហាទេបង អើយតែគេមានផ្សេងគេដាក់ ម៉ាស៊ីននេះពណ៌ក្រហមមានពីរភេទពណ៌សមួយទៀតតែវាពណ៌ហ្នឹងគេថារៀងស្ទើរជាងពណ៌នេះពណ៌នេះធន់ជាងតម្លៃរៀងគួរសមដែរហើយនៅមហាត់កន្លះទៀតទៅកាប់បានពីរមុខអស់20រោមកាប់ប្រហើយបុកមាញ់ក្បាត់វា អឺតាអ្វីដល់មក មកនៅនេះដែរវាល្អជាងអាក្បិតអធម្មតាវាពួកនេះវាមានត្រា ហូប មកប្រហែលនេះពួកនេះអត់សូវដឹងដែរមួយមួយ មើលជិបដៃ តែដលងធានាមកស្អាតដែរមានទូចមានធំ